ីត្រូវជ្រើសរើសយកសាលារៀនសុវណ្ណភូមិមានលក្ខណៈពិសេសដូចជាអគារសិក្សាផ្ទាល់ខ្លួនបន្ទប់សិក្សាម៉ាស៊ីនត្រជាក់បន្ទប់ពិសោធន៍បណ្ណាល័យដំណើរទស្សនកិច្ចសិក្សានិងទទួលកុមារឲ្យស្នាក់នៅពេញមួយថ្ងៃសាលារៀនសុវណ្ណភូមិចំណេះទូទៅខ្មែរនិងភាសាអង់គ្លេស